ចាសសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនឹងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាបាត់មុខទៅជាយូរឆ្នាំអតីតពិធីការនីហេងម៉ារ៉ាឌីសំងំប្រើជីវិតហៃសូបែបនេះសោះចាសជាការពិតណាស់ដែលបានរំលឹកកាលពីប្រមាណជា15ឆ្នាំមុនមហាជនអ្នកគ្រប់គ្រងនិយមតាមដានកម្មវិធីកំសាន្តរបស់ស្ថានីយ៍ទូរទស្សន៍ចាប៉ុស្តិ៍លេខ3 នឹងបណ្ដាស្ថានីយ៍ទូរទស្សន៍មួយចំនួនទៀតប្រកាសជាបានស្គាល់ហើយពិធីការនីល្បីឈ្មោះអ្នកនាងហេងចាមារ៉ាឌីចាកការនោះពិធីការនីរូបនេះត្រូវបានមហាជនពេញចិត្តយ៉ាងខ្លាំងទៅលើវោហារស័ព្ទជាពិធីការនីចាក៏ដូចជាសម្រាប់ដល់តេតទៀងរបស់អ្នកនាងទៀតផង ចាត់ដល់ថ្ងៃទៀតសោតកាលពីអំឡុងឆ្នាំ2012ចាដល់ពីពិធីការនីហេងម៉ារ៉ាឌីដែលជាអតីតកញ្ញាឯកសាប៊ូលុចចាឆ្នាំ2005ចារូបនេះបានកំណត់បញ្ចប់ចាភាពនៅលីវនិងហាក់ស្ងាត់ឈឹងលើវិថីសិល្បៈតែម្ដងចាហើយពេលនេះអ្នកនាងក៏បានឲ្យដឹងថាអ្នកនាងបានបើកមុខរបរ ទល់ខ្លួនមួយគឺហាងកែសម្ផស្សចាមារ៉ាឌីសាឡនចិត្តជាស្ដែងផងដែរនោះមកដល់ពេលនេះដំណើរការនៃហាងកែសម្ផស្សរបស់អតីតពិធីការនីខាងលើក៏ត្រូវចាក៏នៅតែបន្តចាគ្រាន់តែអ្នកនាងហេងម៉ារ៉ាឌីមិនបានបង្ហាញវត្តមានលើវិថីសិល្បៈជាថ្មីតែប៉ុណ្ណោះតែយ៉ាងណា បើក្រឡេកទៅមើលពីជីវិតឯកជនរបស់ពិធីការនីរូបនេះវិញចាំមើលទៅពិតជាពោពេញទៅដោយសុភមង្គលក្នុងនាមជាភរិយាចានឹងជាអ្នកម្ដាយសម័យថ្មីមួយរូបចាក្នុងនោះបើទោះជាមិនបានបង្ហាញមុខស្វាមីជាសាធារណៈក្តីតែអ្នកនាងហេងម៉ារ៉ាឌីពិតជារស់នៅមានសុភមង្គលក្នុងជីវភាពសម្បូរបែបហឺហាខ្លាំង ចាប់បច្ចុប្បន្ននាងមានកូនស្រីចាគួរឲ្យស្រឡាញ់ម្នាក់ទៀតផងចាចាតបតខ្លឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមហ្នឹងចាសូមអរគុណពុកម៉ែបងប្អូនដែលតែងតែគាំទ្រនៅ Channel របស់នាងខ្ញុំចាកុំភ្លេចជួយ Subscribe រូបគណ្ដឹងឡាញនិងแชร์ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសូមអរគុណសូមជម្រាបលា